ដែលស្រមោចជួបប្រៀបដោយរបៀបណាវាជាថ្ងៃក្តៅមួយនារដូវក្តៅក្នុងព្រៃដែលស្ងួតហួតហែងកូនស្រមោចគ្មានទឹកផឹកជាច្រើនថ្ងៃមកហើយវាស្រែកយំថាខ្ញុំត្រូវការទឹកទោះត្រឹមតែមួយដំណក់ជាប់លើស្លឹកឈើក៏បានដែរ ប៉ុន្តែសូមបីតែទឹកស៊ឹមសើមក៏ស្ងួតអស់ដែរកូនស្រមោចស្រែកយំថាបើខ្ញុំនៅតែគ្មានទឹកផឹកខ្ញុំនឹងស្លាប់ខ្ញុំត្រូវតែរកកន្លែងដែលខ្ញុំបានឮគេនិយាយប្រាប់កំប្រុកក៏មានប្រាជ្ញាមួយបានហាមថា ទន្លេនោះមានទឹកពេញនឹងហូរខ្លាំងណាស់វានឹងហូរនាំយកឯងទៅប៉ុន្តែកូនស្រមោចពិតជាស្រេកទឹកយ៉ាងខ្លាំងខ្ញុំនឹងត្រូវស្លាប់បើខ្ញុំមិនអាចផឹកទឹកដូច្នេះវាក៏ធ្វើដំណើរស្វែងរកទន្លេវាបានដើរកាត់គុំស្មៅ នឹងមេឈើស្ងួតស្ងួតវាដើររហូតបានលឺសំឡេងទឹកហូរនោះគឺជាទន្លេវាអាចស្ដាប់លឺសំឡេងទឹករលកកូនស្រមោចបានបឺតទឹកដល់ត្រជាក់យ៉ាងយូរវាសប្បាយរីករាយយ៉ាងខ្លាំងរហូតមិនអាចឃើញរលកមួយកំពុងបោកមក កូនស្រមោចបានព្យាយាមចាប់តោងស្មៅដាក់អណ្ដែតកាត់វាប៉ុន្តែវាត្រូវបានទឹកហូរនាំយកទៅវាស្រែកអ្នកណាក៏បានជួយខ្ញុំផងជួយខ្ញុំផងខ្ញុំសូមអង្វរប្រៀបសរនិយាយទាំងពំមេឈើនៅក្នុងចម្ពោះថាតោងមេឈើនេះឲ្យលឿនមក កូនស្រមោចបានសម្រេចចិត្តថាខ្ញុំនឹងនៅទីនេះរហូតដល់ខ្ញុំអាចអរគុណព្រះបានខ្ញុំនឹងរង់ចាំរហូតដល់គេត្រឡប់មកផឹកទឹកវិញថ្ងៃមួយក្នុងពេលរង់ចាំបុរសពីរនាក់បានមកទន្លេពួកគេមានចំពីម កៅស៊ូនៅក្នុងដៃផងក្មេងប្រុសម្នាក់បាននិយាយថាមានព្រៀបសរធំមួយមកផឹកទឹកទីនេះយើងនឹងយកវាមកធ្វើម្ហូបសម្រាប់យប់នេះស្រមោចតូចគិតថាខ្ញុំមិនអាចឲ្យក្មេងៗសម្រាប់ព្រៀបសរបានទេប៉ុន្តែខ្ញុំតូចណាស់តើខ្ញុំគួរធ្វើដូចម្តេចពេលនោះព្រៀបសរក៏ហើរចុះមកផឹកទឹក កូនស្រមោចមានគំនិតមួយវាលោតទៅទុំលើជើងក្មេងប្រុសម្នាក់ស្រមោចតូចខំវាមួយទំហឹងក្មេងប្រុសបានលោតហើយស្រែកថាអើយព្រៀបសក៏ភ្ញាក់ហើយហើរចេញទៅដល់សុវត្ថិភាព នោះជាវិធីដែលកូនស្រមោចសងគុណដល់ព្រៀបសរដែលបានជួយជីវិតវាចប់សូមបងប្អូនកុំភ្លេចជួយ subscribe និង like លើ channel នាងខ្ញុំម្នាក់មួយផងសូមអរគុណ